សព្វេពុរិទ្ធិមាយតិសាយសាតាអវេរាថ្ងៃនេះគឺយើងនឹងវិលត្រឡប់ជួបគ្នាសាជាថ្មីជាមួយនឹងមេរៀនពធបន្តទៀតហើយមេរៀនពធដែលនឹងត្រូវលើកមករៀននៅថ្ងៃនេះគឺជាធម៌ផ្សព្វផ្សាយមេត្តាធម៌ទាំង10ទិសទៅដល់ពពួកសព្វសត្វទាំងឡាយនិងពពួកអមនុស្សជាដើមធម៌នេះគឺគេតែងតែសូត្ររៀងរាល់នៅពេលដែលទៅណាមកណាឬនៅពេលដែលយើងដើរព្រៃជាដើមយើងផ្សព្វផ្សាយនៅមេត្តាធម៌ទាំងឡាយនេះទៅដល់ពពួកអមនុស្សឬមួយក៏ពពួកសត្វកាចសាហាវជាដើមកុំឲ្យមានពៀវរានឹងគ្នាកុំឲ្យមានសេចក្តីទុក្ខសេចក្តីសោកតែងតែជួបបាននៅសេចក្តីសុខសេចក្តីចម្រើនគ្រប់ពេលផងដែរដូច្នេះដើម្បីកុំឲ្យខាតពេលវេលាយូរសូមគោរពអញ្ជើញលោកយាយលោកតានិងមិត្តពធទាំងអស់តាំងចិត្តការសិក្សានិងតាំងចិត្តការស្វត្តជ័យជាមួយនឹងយើងខ្ញុំដូចតទៅសព្វេពុរិទ្ធិមាយតិសាយសាតាអវេរាសុខៃហោនទុសព្វេពុរិទ្ធិមាយអនុតិសាយសាតាអវេរាសុខៃហោនទុសាពេតៈខេណាយតិសាយសាតាអវេរាសុខៃហោនទុសាពេតៈខេណាយអនុតិសាយសាតាអវេរាសុខៃហោនទុសាពេបច្ឆិមាយតិសាយសាតាអវេរាសុខៃហោនទុសាពេបច្ឆិមាយអនុតិសាយសាតាអវេរាសុខៃហោនទុសាពេឧត្តរាយតិសាយសាតាអវេរាសុខៃហោនទុសាពេឧត្តរាយអនុតិសាយសាតាអវេរាសុខៃហោនទុសាពេហេដ្ឋិមាយតិសាយសាតាអវេរាសុខៃហោនទុសាពេឧបរិមាយតិសាយសាតាអវេរាសុខៃហោនទុសាពេសាតាអវេរាហោនទុសូមឲ្យសត្វទាំងឡាយទាំងពួងក៏មានពៀនឹងគ្នាសុខិតាហោនទុសូមឲ្យបានដល់នៅសេចក្តីសុខនិព្វទុក្ខាហោនទុសូមកុំឲ្យមានសេចក្តីទុក្ខអព្យាបច្ឆាហោនទុសូមកុំបៀតបៀនដល់គ្នានឹងគ្នាអនីខាហោនទុសូមកុំឲ្យមានសេចក្តីព្រួយលំបាកទីខាយុកាហោនទុសូមឲ្យមានអាយុវែងអរោគាហោនទុសូមកុំឲ្យមានរោគសម្បត្តិហិសមិច្ឆន្តុសូមឲ្យបានសម្រេចដោយសម្បត្តិគ្រប់យ៉ាងសុខីអត្តានំបរិហរន្តុសូមឲ្យរក្សានៅខ្លួនជាសុខចោះទុក្ខបត្តាចនិព្វទុក្ខាភយបត្តាចនិព្ភយាសោកបត្តាចនិសោកាហោនទុសាពេពិបានិណោសត្វទាំងឡាយទាំងពួងដែលកំពុងដល់នៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលកំពុងដល់នៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលកំពុងដល់នៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅបាទអញ្ចឹងសម្រាប់ធម៌ផ្សាយមេត្តាធម៌គឺយើងបានសូត្រស្វាត់ជាយរួចរាល់ហើយហើយជាកិច្ចបន្ទាប់ពុកម៉ែបងប្អូនទាំងអស់ដែលមិនទាន់ចេះច្បាស់នៅធម៌ផ្សព្វផ្សាយមេត្តាធម៌នេះគឺយើងនឹងវិលត្រឡប់មកសិក្សាលម្អិតទាំងអស់គ្នាដើម្បីឲ្យមានភាពងាយស្រួលក្នុងការរៀននិងដើម្បីមានភាពងាយស្រួលក្នុងការចងចាំផងដែរថាតើយើងមើលរបៀបម៉េចដើម្បីឲ្យងាយក្នុងការចាំដើម្បីឲ្យសូត្រចេះនៅធម៌ផ្សាយមេត្តាធម៌ទាំង10ទិសនេះចឹងមុននឹងចូលដល់ការសិក្សាយើងមកលម្អិតទាំងអស់គ្នាសិនពុរិទ្ធិមានេះគឺមាន2គឺពុរិទ្ធិមាពុរិទ្ធិមាយតិសា1និងពុរិទ្ធិមាយអនុតិសា1អញ្ចឹងមានន័យថាមួយនេះគឺយើងរាប់មក2ហើយបាទអញ្ចឹងមួយទៀតគឺ តក្ខិណាតក្ខិណាយៈដូចគ្នាមានតិសាយៈនិងអនុតិសាយៈបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយើងមកមើលហើយនឹងសិក្សាអានលម្អិតទាំងអស់គ្នាសម្រាប់ពុកម៉ែបងប្អូនដែលមិនទាន់ចេះអាននៅភាសាបាលីឬមួយក៏ចេះដែរតែចេះតិចតួចអញ្ចឹងពុកម៉ែបងប្អូនទាំងអស់អាចថាតាមខ្ញុំបាទកន្លែងនេះយើងអានថាសព្ពេពុរិទ្ធិមាយៈតិសាយៈសត្តាអវេរាសុខីហោនតុកន្លែងនេះយើងអានថាហោនតុមិនមែនហោតុទេណាហោនតុហើយនេះដូចគ្នាសព្ពេពុរិទ្ធិមាយៈអនុតិសាយៈសត្តាអវេរាសុខីហោនតុតបមកទៀតសព្ពេតក្ខិណាយតិសាយៈសត្តាអវេរាសុខីហោនតុសព្ពេតក្ខិណាយៈអនុតិសាយៈសត្តាអវេរាសុខីហោនតុសព្ពេបច្ឆិមាយតិសាយៈសត្តាអវេរាសុខីហោនតុសព្ពេបច្ឆិមាយៈអនុតិសាយៈសត្តាអវេរាសុខីហោនតុសព្ពេឧត្តរាយតិសាយៈសត្តាអវេរាសុខីហោនតុសព្ពេឧត្តរាយៈអនុតិសាយៈសត្តាអវេរាសុខីហោនតុសព្ពេហេដ្ឋិមាយតិសាយៈសត្តាអវេរាសុខីហោនតុសព្ពេឧបរិមាឧបរិមាយតិសាយៈសត្តាអវេរាសុខីហោនតុសព្ពេសត្តាអវេរាហោនតុសូមឲ្យសត្វទាំងឡាយទាំងពួងកុំមានពៀនឹងគ្នាសុខិតាហោនតុនិបទុក្ខានិបទុក្ខាអ្នកខ្លះអានថានិបបាទនិបគឺខុសហើយកន្លែងនេះគឺយើងអានថានិបទុក្ខាហោនតុសូមកុំឲ្យមានសេចក្តីទុក្ខអព្យាបច្ឆាហោនតុអព្យាបច្ឆាហោនតុសូមកុំបៀតបៀនដល់គ្នានឹងគ្នាអនីឃាហោនតុសូមកុំឲ្យមានសេចក្តីទុក្ខព្រួយលំបាកសូមកុំឲ្យមានសេចក្តីទុក្ខព្រួយលំបាកទីឃាយុកាហោនតុទីឃាយុកាហោនតុសូមឲ្យមានអាយុវែងអរោគាហោនតុសូមកុំឲ្យមានរោគសម្បត្តិហិសមិច្ឆន្តុហិសមិច្ឆន្តុសូមឲ្យបានសម្រេចដោយសម្បត្តិគ្រប់យ៉ាងសុខីអត្តានំបរិហរន្តុបរិហរន្តុកន្លែងនេះលោកយាយលោកតាអាចអានម្ដងទៀតសុខីអត្តានំបរិហរន្តុបរិហរន្តុសូមឲ្យរក្សានៅខ្លួនជាសុខចុះទុក្ខបត្តាទុក្ខបត្តាចនិបទុក្ខាចនិបទុក្ខាភយបត្តាភយបត្តាចនិភយាចនិភយាសោកបត្តាចនិសោកាចនិសោកាហោនតុសព្ពេពិបានិណោសព្ពេពិបានិណោសត្វទាំងឡាយទាំងពួងដែលកំពុងដល់នៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលកំពុងដល់នៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលកំពុងដល់នៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅ វិលត្រឡប់មកសូត្រស្វាត់ជាយរំលឹកទាំងអស់គ្នាដើម្បីឲ្យបានឆាប់ចេះឆាប់ចាំនៅធម៌ផ្សព្វផ្សាយមេត្តាធម៌ផងដែរអញ្ចឹងសូមលោកយាយលោកតាទាំងអស់តាំងចិត្តស្វាត់ជាយជាមួយនឹងយើងខ្ញុំម្ដងទៀតនៅការផ្សព្វផ្សាយមេត្តាធម៌ទាំង10ទិសផងដែរបាទអញ្ចឹងសូមត្រៀមទាំងអស់គ្នា1 2 3សព្វេពុរិទ្ធិមាយតិសាយសាតាអវេរាសុខៃហោនទុសព្វេពុរិទ្ធិមាយអនុតិសាយសាតាអវេរាសុខៃហោនទុសាពេតៈខេណាយតិសាយសាតាអវេរាសុខៃហោនទុសាពេតៈខេណាយអនុតិសាយសាតាអវេរាសុខៃហោនទុសាពេបាឆិមាយតិសាយសាតាអវេរាសុខៃហោនទុសាពេបាឆិមាយអនុតិសាយសាតាអវេរាសុខៃហោនទុសាពេឧត្តរាយតិសាយសាតាអវេរាសុខៃហោនទុសាពេឧត្តរាយអនុតិសាយសាតាអវេរាសុខៃហោនទុសាពេហេដ្ឋិមាយតិសាយសាតាអវេរាសុខៃហោនទុសាពេឧបរិមាយតិសាយសាតាអវេរាសុខៃហោនទុសាពេសាតាអវេរាហោនទុសុខិតាហោនទុនិព្ទុក្ខាហោនទុអព្យាបាជាហោនទុអនីឃាហោនទុទីខាយុកាហោនទុអរោគាហោនទុសម្បត្តិហិសមិច្ឆន្ទុសុខីអត្តានាងបរិហរន្ទុទុក្ខបត្តាចនិព្ទុក្ខាភយបត្តាចនិព្ភយាសោកបត្តាចនិសោកាហោនទុសាពេពិបានិណោបាទអញ្ចឹងធម៌ផ្សព្វផ្សាយមេត្តាធម៌ទាំង10ទិសគឺយើងបានបញ្ចប់នៅត្រឹមនេះហើយហើយខ្ញុំសង្ឃឹមថាលោកយាយលោកតាពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតែតាមដានការសិក្សាយ៉ាងលម្អិតនៅធម៌ផ្សាយមេត្តាធម៌នេះសូមជូនពរឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើននិងឆាប់ចេះឆាប់ចាំនៅធម៌ទាំងឡាយទាំងពួងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនិងជាមេគាដែលព្រះសម្មាសម្ពុទ្ធតែងតែបង្ហាត់បង្រៀនសូមឲ្យបានឆាប់ចេះឆាប់ចាំគ្រប់ពេលផងដែរសម្រាប់ថ្ងៃនេះធម៌ផ្សាយមេត្តាធម៌ខ្ញុំបាទសូមបញ្ចប់ត្រឹមនេះសូមអរគុណនិងសូមគោរពលា